บច្ចុប្បន្នបទពិសោធន៍នៅលើសេវៀនចំនួន142ដងឈ្នះ91ដងធ្លាប់ផ្ដួលឲ្យគូសន្លប់15ដងចាញ់43ដងនិងស្មើ8ដងមកពីក្លឹបប្រដាល់ពុទ្ធស្រីវងពោធិ៍សែនជ័យគ្រូបង្ហាត់លោកណនរ៉ឺតលោកស្រីនិងអ្នកកញ្ញាសូមស្វាគមន៍កំពូលអ្នកប្រដាល់គុនខ្មែរខេត្តព្រៃវែងថាសារ៉ូ1ដងក្នុងនោះឈ្នះ52ដងធ្លាប់ផ្ដួលគូសន្លប់9ដងចាញ់14ដងនិងស្មើ5ដងមកពីក្លឹបប្រដាល់សសបកនគ្រូបង្ហាត់លោកប៊ូសុតលោកស្រីនិងអ្នកកញ្ញាក៏សូមស្វាគមន៍អ្នកប្រដាល់ដែលមកពីខេត្តស៊ីសកេលប្រទេសថៃហ៊ីណាំអេកសសបកនការងារដំណាំដាំដុះបាទឈូសឆាយអីហ្នឹងគឺតាក់ទៅចនឌីបាទផលិតផលលេខ1របស់សហរដ្ឋអាមេរិកមានតំណែងព័ត៌មានផ្សេងសូមតាក់ទងលេខទូរស័ព្ទ097 5555 610 095 66 65 52បាទឥឡូវតាមដានលើសង្វៀនឯនោះវិញបាទសង្វៀនឯនោះវិញបាទអ្នក100ដងជាងប៉ះជាមួយនឹងអ្នក70ដងជាងបាទធ្លាប់ឈ្នះបឺតសង្ឃឹមធ្លាប់អីឡើងមកហើយបាទសម្រាប់ភេទណាំអេកមើលមុខមាត់ដូចជាក្មេងណាក្មេងតំណំតំនួនបាទតែបាត់ពិសោធន៍ជិត100ដងដែរការវាយមិនក្មេងទេបាទអ្នកចាន់សម្អាតអ្នកបឺតសង្ឃឹមទឹកពីផុយចឹងប្រហែលអត់បានទេគូនេះបាទថាសរុនខ្លួនឯងហ្នឹងបាទប៉ុន្តែថាសរុនមួយរយៈក្រោយនេះតាំងពី CBA យើងផ្ដល់ឱកាសវាយជាមួយអន្តរជាតិហាក់បីដូចជាឡើងជើងគ្រាន់បាទឡើងជើងហើយព្រឹកមិញការប្រកួតដណ្ដើមពានវគ្គផ្ដាច់គ្រាត់បាទឃើញថាទាំងជើងអាចរើងលេខ1លេខ2មកជុំគ្នានៅការប្រកួតព្រឹកមិញទាំងអស់ទាំងឡៅចន្ទ្រាទាំងពុតឆាយរទ្ធីសិតតែឈ្នះទុម្ដាយគូដូចគ្នាបាទមឿនសកុញក៏ឈ្នះដេនណាប៉ូទៀត3គូជាប់គ្នាแล้วต่อដល់រសៀលទៀតរសៀលនេះក៏ដល់ហើយគូទី1ថាសរុននិងភេទណាំអេកសសបកនពីគាត់ទៅទល់ក្រោមរបស់ថាសរុនចាក់តូបញោកចលោថយទៅវិញពីថាសរុនលោកបោះជង្គង់មួយឆ្វេងតែភេទណាំអេកថយចាញ់អត់មានទៅចាំបាទស៊ីជង្គង់លេងអត់ប្រយោជន៍ទេថយល្អជាងបើកិច្ចបានកិច្ចប្រសើរជាងរើងបាទដាល់ត្រង់បាត់ប្រាស់ជាប់បាទថាសរុនអ្នកដាល់ភេទណាំអេកអ្នកបាត់ដៃគាត់ពោះថាសរុនតម្រងវាយមកក៏ល្អដែរបាទគឺមិនសូវជាបាទភ្លាវភ្លាត់ចំហប្រហែលទេដូចប៉ុន្តែមិនជាខ្លាំងខ្លារហូតដល់ top grade A ដឹកទី2ចូលមកដល់ថាសរុនដូចលែងថយទឹកនេះចាប់ដើមចូលវិញបាទគាត់កាត់បានកម្ពស់មានព្រៀបកម្ពស់ហើយថាសរុនកម្ពស់1-2ដាល់ល្អមែនទែនបាទភេទណាំអេគាត់ហើយដាល់ទៀតបាច់របស់គាត់ក៏មិនធម្មតាដែរមើលមុខមាត់ដូចមិនសំណុំក្លេចជាអ្នកកីឡាករដែរបាទនេះបាទបាត់ដៃមួយជើងហើយថាម្ដាយទៀតថាសរុនបាក់ដៃបន្ថែមទៀតមិនអីទេចូលមកទៀតចាប់ចង្វាក់ថាសរុនបានទៀតបាទសម្រាប់ភេទណាំអេក
យោជទប់ចាំត្រង់ហ្មងមកភេទតាមអេដាល់ត្រង់ថាសរុនទាត់ក្រោម1 2 3ដាល់ឆក់ដាល់តែថាសរុនទាត់ក្រោមចូលបាត់កាយស្ដាមទៀតថាសរុននៅតែដើរចូលបាទប្រយ័ត្នតិចបាទថាសរុនទាត់ម្នាក់មួយជើងចាប់ជើងបានដាល់មុខរបស់ភេទតាមអេអត់ឲ្យដាល់អូយអូហូចូលជង្គង់កែងអូយថាសរុនបាទតុបជាប់តុបឲ្យជាប់បាទតុបឲ្យជាប់ពេលតាមអេមកនេះមកមិនធម្មតាទេបាទកាត់មកជើងឲ្យដល់មកដៃទៀតស្ដាំគេល្អមែនទេចាប់ជើងបានលែងទៅវិញបាទងាយញឹមទេបាទភេទតាមអេតាំងពីជួបគាត់កាលពីម្សិលមិញតាំងពីថ្ងៃល្ងាចថ្ងៃសុក្រឯនោះអត់ញឹមផងនេះកែងមកទៀតហើយបាទអត់ញឹមទេនិយាយគ្នាឡើងចង់3ម៉ោងអត់ញឹមមួយម៉ាត់ឥឡូវមកលើសម្ពាធញឹមដាក់ថាសរុនណែឆ្កុយអូយសរុនធ្វើការធ្ងន់ហើយគ្រូនេះគោលបាត់កាយស្ដាំអូចូលហើយពេញកាសថាសរុនលោកស្រីពីណាំអេគីឡូវៃមិញបែងមួយថៃដែរបាទគាត់ថាមិនធម្មតាណាអូនតើគាត់ថានៅមិញបែងមួយថៃល្អណាគីឡូ7គាត់ណាបាទកែងល្អណាលោកចេនមកខាងហារបស់ថាសរុនយើងខាងឆ្វេងនៅនឹងចង់ពើកទីហើយមកកែងមិញចាប់ទឹកទី2ខាងល្អដូចធម្មតាទេគាត់រៀបច្បងគាត់ដែរដែលអាចឲ្យកីឡាករល្អតបានមានអាស្រ័យលើកត្តា3យ៉ាងទី1គឺទឹកចិត្តបាទទឹកចិត្តទី2ស្មារតីហើយហេរ៉ៃវត្ថុបាទហ្នឹងហើយតែឥឡូវនេះយើងប្រកួតនៅក្នុងទឹកដីយើងអត់អីទេយើងមានការលើកទឹកចិត្តមួយហើយពីបងប្អូនដែលមកចូលរួមគ្រប់គ្រងតែក្បាច់យុទ្ធសាស្ត្រគឺbằngខ្លួនឯងណាបាទខ្លួនឯងបាទការប្រកួតមិនទី1អាសាសមត្ថភាពយើងទទួលស្គាល់ហើយប៉ុន្តែពេលខ្លះសុខភាពយើងមិនអំណោយផលបាទពេលខ្លះសុខភាពអំណោយផលដែរអាកាសធាតុប្រែប្រួលរហូតតែម្ដងមិនថាយើងមិនថាគេទេតែគ្នាទេបាទឡើយចន្ទ្រាផ្ដាសាយឡើយណាគួរជាមួយនឹងណាំកពួនហ្នឹងមុនហ្នឹងតែដោយសារតែអីគាត់សម្រាប់យូរអញ្ចឹងរបួសគាត់ហ្នឹងក៏ធូរច្រើនបាទហើយគាត់ប្រកួតនេះពេញតែម្ដងបាទណាំកពួនលេឡាអត់ឃើញណាំកពួនអញ្ចឹងទេណាំកពួនគាត់និយាយប្រាប់ខ្ញុំថាវាយអត់ចាញ់បាទខានយូរដូចគ្នា4ខែមើលថាសរុននេះនៅលើសៃវៀន Black Cat នេះអូយបាទល្អមែនតើនិយាយទៅថាសរុនកម្រមានអ្នកណាមិនថាខ្មែរមិនថាថៃបន្ទួគាត់ច្រឡំអាភាគតិចបាទហៅគាត់ស៊ូតែបើថាសាច់ដុំរបស់គាត់អត់ដែរមានទេអត់មានទេអូយអត់ដូចអ្នកហាត់ទេតែប្រយ័ត្នណាភេទណាំអេគេគាត់ទាត់ហើយគាត់ដាល់ទៀតបាទគាត់ដល់ភ្លាមភេទណាំអេគាត់ស្ទើរចម្ងាយបាទគាត់ខ្លីលើខ្លីក្រោមអញ្ចឹងស្ទើរចម្ងាយជាងបន្តិចតែមើលដូចស្ទុះចូលលឿនណាភេទណាំអេកែងក៏ចេញបានដែរចាក់មួយថាសរុនដល់ចូលភេទណាំអេវាយពួរអូយអត់ឲ្យចូលចិត្តតែម្ដងថាសរុនជាយាមវាយវិញចូលបាទភូមិនឹងខ្លួនទាត់សងបែកតាមមួយទៀតអូយដូរគ្នាបាទអូយអំណាចផលតាសរុនដៃវែងជាងលូកដល់ជាងចង់លេះឡើងវិញភេទណាំអេតាសរុនចេញបានលឿនភេទណាំអេក៏បាក់ដែរលឿនហើយគាត់វែងលូកវែងជាងតាសរុនចេញតាលឿនភេទណាំអេខ្វែអត់ទាន់ទេបែកខាងក្រៅវិញទាត់សងវិញអូយលឺក៏ផ្លាប់លោកគេមកបាត់ដូចតែកំលៀងណាទាត់សងវិញភេទណាំអេអូយថាសរុនដាក់បុកទល់ភេទណាំអេចង់ទាញថាសរុនក៏ទាញទប់ទួលថាសរុនមុនទៅឡាក៏ឲ្យតែហាត់ពេញមកប្រកួតយ៉ាងទោះបីចាញ់គ្នាក៏ល្អមើលដែរបាទថាសរុនពេលច្រើនទឹក3នេះក៏ចេញបានច្រើនណាចេញច្រើនត្រូវខ្លះខុសខ្លះហើយបងប្អូនដែលទស្សនានៅតាំងកញ្ចក់ទូវិញមើលក៏រំភើបក៏ដូចជាជួចចិត្តបាក់អ៊ូនេះដែរគាត់ដឹងតែពីទឹកគាត់ចាញ់ព្រៀបពេដាំអេតចាញ់យឺតពេកទៅមួយទៅបាទចាប់ទឹកទី4រូបផងដែរពេលខ្លះគាត់ទទួលយកដែរបាទទ
ទឹកទី4ហើយហាសរុនទៅតែ3ដូចទឹក3មិនអញ្ចឹងហើយបង្កើតពីទៀតដើម្បីបំផាក់នឹងការចេញអាវុធជាប់របស់ផេតណាមអេតមកហើយកុំឈរចាំគេចូលដេញមុនដេញវាយមុននេះមកដេញមុនចេញឲ្យបានច្រើនជាង បានមុនតែចេញយឺតមកដល់ភ្លាមគេវាយ3យើងទឹកចេញ1ចាញ់បន្ទុកដាច់បាត់ហើយទៅចេញឲ្យបានមុនគេចេញអាវុធមកពីលើយើងពួកអាវុធរបស់គេចេញមកច្បាស់បាទនេះ1 2ពេញផ្ទៃមុខបាទចាយបែកទឹកតែលក្ខណៈចាំត្រង់ចាញ់ព្រៀបព្រោះអាវុធគេចេញរហ័សជាងគេខ្លីតែគេបានដាត់ប្រដៃគេរហ័សវីណាំអេគាត់ខ្លីលើខ្លីក្រោមតគាត់យ៉ាងខ្លីដែរតែពេលថាសុនវាច់ចូលដាប់ដាប់គាត់ធំមករកច្រឡោះគាត់ឃើញរកច្រឡោះឃើញចូលវាយដងខ្លួនម្ដងមើលវាយលើងាយចូលខ្លួនពិបាកទៀតអោតចុះអោតបន្តិចដល់ចាប់ជើងពីរដៃសងកែងមកវិញបុកចង្គង់សងវិញថាសរុនតាមតែរេញហើយលោកញ៉ាកដាលក្បែកសរុនចាប់ដើមឡើងកូនវិញហើយក្រោយពីហៅថាបំលាស់កន្លែងហាត់តាមមួយសងតាមវិញថាសរុនវាយយ៉ាងត្រង់តិចចង្គង់របស់ពីណាមេបាច់ហ្នឹងថលមករាស៊ុបប៉ឺមែនផ្លាយសងវិញណែនេះបាច់ពិសេសទៅបាច់ពិសេសមកបាទនេះបើថាលោកតាមតាមខ្លួនទៅមានរង្វាន់មកត្រឡប់គាត់និយាយឡើងមួយចង្គង់សងមកដូចគ្នាយល់គោះមួយតាមខ្ញុំមួយទៀតមិនទៅបានគូនេះមិនទៅបានបាក់គ្នាទៅវិញទៅមកត្រូវខ្លះខុសខ្លះអាសរុនកន្លែងគាត់កាន់តែត្រូវកាន់តែចូលកាន់តែត្រូវកាន់តែចូលអានោះកាន់តែត្រូវកាន់តែកក្បាលវិញសងមកវិញដែរគាត់តាមបាទទឹក3ទឹក4នេះថាសរុនហាក់បីដូចជាអត់ទៅត្រូវទីចាញ់ទឹក3ទឹក3យ៉ាងល្អជាងនេះមកទៀតហើយស៊ុបប៉ឺមែនផ្លាយសងវិញទៀតណែលឹកបាច់គុនចាស់បុកហើយបាទថាសរុនបុកយកតែមែនតែនបុកមែនតែននេះខាងនេះពីតែម៉េចសុំចាប់មករស់សិនចាប់សុំមករស់អត់ឲ្យរស់ទេអូយល្អមែនតែនបាទគីឡូគូ60ស៊ុបប៉ឺមែនផ្លាយមួយទៀតចប់ទឹកទី4ម៉ាន់ប្រកួតចុងក្រោយយើងធ្លាក់តិចឯងបងប្អូនគាត់ទទួលស្គាល់គាត់ដែរណាកីឡាគាត់ដឹងខ្លួនឯងបាទគាត់ដឹងខ្លួនល្អដែរបាទគាត់ប្រឹងហាត់បន្ថែមទៀតមានពេលគាត់ហាត់ទៅអត់តែដល់ពេលប្រកួតហើយរឿងឯងមិនប្រកួតហើយនក្រាទ្របឡើងគីឡូ65ម្ដង67ម្ដងបាទប៉ះជាមួយរងណាផាវាយតែ2ទឹកហើយនក្រាតែស្បត់ធំឡើងគីឡូវាយទឹកចិត្តស្រកវាយវិញទៅទៀតហើយជង្គង់អស់បាទចេញបានល្អមែនទេបាទចេញមុនបើពេលចេញមុនថាសរុនចង់បាក់ដែរតែគាត់ទៅគាត់មកវាយស្ដាំអូយមកដៃដៃគាត់ច្បាស់ណាបាទសម្រាប់ផេណាមអេតថាសរុនសងវិញណែវិញដូចគ្នាគាត់ចំថ្ងាស់បាទថ្ងាស់ទៅជឿណាបាទទៅជឿបាទថាគុំស្ទៀមនេះបាទអូយបោកភ្នែកហើយថាសរុនបាទភ្នែកខាងឆ្វេងបាទដឹងត្រូវអីប្រហែលជាឯងដឹងទៅទៀតហើយបាទជង្គង់នេះចាំមើលភាពយឺតបាទនេះតែឲ្យតែជង្គង់ហមមកទៅទៀតហើយបាទសម្ដែងមកល្អមែនបាទសម្រាប់ផេណាមអេតក្បាច់ជង្គង់ហោះនេះគាត់ធ្វើបានល្អហើយគាត់ធ្វើបានជួយអត់នេះណាគាត់តាមមួយពីណាមេកបាទថាសរុនរៀនធ្លាក់ភ្នែកមិនហៀងបាទមិនធ្លាក់ភ្នែកផឹកអីទេបាទគឺធ្លាក់ភ្នែកត្រូវឲ្យវាយចំណែពេញវិញដែរនេះធ្លាក់ភ្នែកវិញដែរសងមួយទៀតដល់ពេលថាសរុនត្រូវភ្នែកវាយច្បាស់ជាងមុនណាវាយច្បាស់ជាងមុនលឹកភ្នែកមិនហៀងបាទនេះពេញតែម្ដងអត់បានធ្លាក់ភ្នែកវាយអត់ទៅច្បាស់បាទហើមនិយាយសង្ស័យកែងហើយក
ដាំមួយទៀតថាសរុនថាសរុនតត់ដាំចាប់ជើងបានត្រៀមបំរៃស្កាត់ទៅអូចលោមួយបាទឥឡូវនេះអាប់ដេតហើយបាទឡុងសំណាងសិស្សប្អូនឡុងសវណ្ណឌឿនបានខ្សែក្បាត់ហើយបានមួយទៀតហើយបានមួយទៀតហើយខ្មែរយើងថ្ងៃបាន2នាក់បាទ2នាក់ហើយល្អមែនតើគុណខ្មែរតត់ទៅតត់មកនៅសៃវៀននេះវិញលេខខែនេះវិញកំពុងតែសមរភូមិជួយចិត្តមែនតើ1គីឡូ60អូយជឿណាស់បាទជឿណាស់ជើងពេញស្អិតចាប់ទឹកទី5ហើយការផ្ដល់បន្ទុកវិញចៅក្រមទាំង5រូបបានផ្ដល់បន្ទុកឈ្នះចាញ់ដោយឯកច្ឆន្ទដូច្នេះជ័យជំនះបានទៅលើបង្គោលខៀវភីតណាំអេកស